អាញាធរបានចោទមករោររើនឹងបញ្ឈប់សកម្មភាពពីពណ៌រូបធររបស់អង្គការសមាគមធាងធ្នោតដែលនិយាយអំពីផលប៉ះពាល់ក្នុងការអភិវឌ្ឍក្រុងភ្នំពេញអង្គការសមាគមធាងធ្នោតយល់ថាការចោទមកផ្អាក់សកម្មភាពតាំងពីពណ៌នេះគឺជាការប្រព្រឹត្តអំណាចហួសហេតុនិងគ្មានមូលដ្ឋានច្បាស់លាស់ដែល d ំរើឲ្យសមាគមត្រៀមស្នើសុំទៅក្រសួងមហាផ្ទៃពីនិតជំពោះសកម្មភាពរេរាំងរបស់អាញាធរនេះ ເຕີບដាក់តាំងបង្រាញបាន3ថ្ងៃពីពណ៌រូបថតស្ដីពីផលប៉ះពាល់ពីការអភិវឌ្ឍក្នុងក្រុងភ្នំពេញនៅភោជនីយដ្ឋានសួនចម្បិសរត្រូវបានអាញាធរចោះទៅបញ្ឈប់ក្រុមហេដ្ឋផលមិនច្បាស់លាស់ពិសេសมันដឹងថាតើរូបថតទាំងនោះបង្កផលប៉ះពាល់ដល់សង្គមឬយ៉ាងណានេះបើតាមការបញ្ជាក់ពីអង្គការសមាគមធាងត្នោត លោកសៀងមួយឡៃប្រធានគណៈវិធិសິດរស់នៅក្នុងទីក្រុងនៃអង្គការស្ម ਾਕ ុំធាងថ្នោតបានឲ្យដឹងថាអាញាធរបានដាក់សម្ពាធមកលើម្ចាស់ភោជនីយដ្ឋានចំបៃសតាមរយៈការធ្វើកិច្ចសន្យាឲ្យបញ្ឈប់ការផ្ដោតទីតាំងរៀបចំពីបរិបុតថត់និងត្រូវរស់រើចេញជាបន្ទាន់ដោយគ្មានការតវ៉ា លោកសៀងមួយឡៃមានការសោកស្ដាយដែលអាញាធរមិនហ៊ានទៅទស្សកការពិតនៅចំពោះរូបភាពអវិជ្ជមានដែលកើតមានសពថ្ងៃពិសេសផលប៉ះពាល់ដែលសហគមន៍ក្រីក្រក្នុងទីក្រុងភ្នំពេញកំពុងជួបប្រទះតាមលោកសៀងមួយឡៃនៅពេលដែលអាញាធរមិនបាក់ចិត្តទៅទស្សកការពិតដំណោះស្រាយជុំវិញបញ្ហានេះនឹងកាន់តែយ៉ាប់យ៉ឺន ន <mí> ៅក្នុងជំហានដំបូងប្រធានកាវិធីសិតរស់នៅក្នុងទីក្រុងរ៉ូបនេះនឹងជជែកជាមួយអាញាធរសង្កាត់នឹងខណ្ឌដើម្បីពិភាក្សាគ្នារកដំណមចោមបណ្ដាលឲ្យអាញាធរផ្អាកការតាំងពីព័ករូបធររបស់ខ្លួនតែបើគ្មានការឈឺឆ្អាលពីអាញាធរមលឋានលោកស្នើសំកិច្ចអន្តរកម្មពីក្រសួងមហាផ្ទៃវិជាប្រាំងអន្តរជាតិមិនអាចសុំការឆ្លើយតបពីលោកឃួងស្រេងអភិបាលក្រុងភ្នំពេញបានទេនៅព្រឹកថ្ងៃទី26កុម្ភៈនេះ តែលោកទុតិសុខៈអ្នកនាំពីរងក្រសួងមហាផ្ទៃលើកជាគណនិតយវលថា ការផ្អាករបស់អាជ្ញាធរអាចសម្អាងលើការរក្សាស្ថិរភាពសន្តិសុខសណ្តាប់ធ្នាប់សង្គមនយោបាយនឹងច្បាប់ព្រោះក្នុងថ្ងៃទី25កុម្ភៈជាថ្ងៃបោះឆ្នោតជ្រើសតាំងសមាជិកប្រសិទ្ធិសូមជម្រាបថាការតាំងពីពណ៌រូបធររបស់អង្គការសមាគមធាងធ្នោតបានចាប់ផ្ដើមកាលពីថ្ងៃទី23កុម្ភៈនិងគ្រោងបិទបញ្ចប់នៅថ្ងៃទី4មីនាឆ្នាំ2024នៅក្នុងភោជនីយដ្ឋានសួនចម្ប៉ៃសរខណ្ឌច្បារអំពៅ តែដោះស្រាយបញ្ហាបែបនេះសមាគមធាងធ្នោតសម្្រេចផ្អាកការតាំងពីពរមួយរយៈនៅរងចាំពេលវេលាជាក់លាក់ណាមួយដើម្បីរៀបចំឡើងវិញនៅក្នុងរូបថតតាំងបង្រាញ60ស្ទៀងភាកចរានបង្រាញពីស្លាកสนามនៃការអភិវឌ្ឍនៅក្នុងទីក្រុងភ្នំពេញនិងការបណ្ដិញពោររតក្រីក្រចេញដើម្បីយកនៃអភិវឌ្ឍនិងការលុបបង់ធុំធុំក្នុងភូមិសាស្រ្តរាជធានីភ្នំពេញផង